បាទនេះគឺជាសកម្មភាពរបស់ខ្ញុំទៅបោះខ្លែងលេងបងប្អូនបាទនេះបាទខ្លែងនៅលើបាទខ្ញុំអត់បានថតពេលរត់ទេហើយដោយសារតាយើងមិនមែនជាខែត្រូវបោះខ្លែងទេតែដោយសារមានខ្យល់យើងមកបោះលេងតិចតួចទៅដើម្បីបានសប្បាយកំសាន្តអារម្មណ៍ផងនិងបានវីដេអូផុសលេងផងហ្នឹងបងប្អូនបាទហើយនេះគឺជាគ្នាខ្ញុំមកបោះខ្លែងបាទសុទ្ធតែក្មេងៗទេ បោះខ្លែងលេងមកសួរស្មាត់មានអារម្មណ៍មិនដែរសប្បាយចិត្តថ្ងៃហ្នឹងមកបោះខ្លែង សប្បាយចិត្តហ៎ សប្បាយចិត្តខ្លាំងមកអ្នកមើលអ្នកមើលសប្បាយចិត្ត សប្បាយចិត្ត សប្បាយចិត្តអញ្ចឹងអ្នកមើលនេះទៅសប្បាយចិត្ត សប្បាយចិត្តខ្លាំងណា អញ្ចឹងម្ចាស់ខ្លែងសប្បាយចិត្តសប្បាយចិត្តខ្លែងនៅលើក្បាលសប្បាយចិត្តហ្មងណាបានមកបោះខ្លែងអត់អត់សូវមានខ្យល់ខ្យល់អត់ខ្យល់ភ្លៀងពេកហ្នឹងហ្នឹងរៀងចោលមកលេងអត់មានភ្លៀងបានលេងហើយអ្នកមើលណាយល់ បាទគឺថាបោះខ្លែងពេលល្ងាចល្ងាចគឺសប្បាយចិត្តខ្លាំងមែនតើដោយសារតែមានខ្យល់អាកាសបរិសុទ្ធហើយយើងវា fresh អញ្ចឹងណាហើយណាមួយយើងបានស្ដាប់ឯកស្ដាប់អីទៀតតែខ្ញុំបានដាក់សលេងទេដោយសារខ្យល់ខ្លាំងហើយនឹងខ្លែងបាទមានខ្នាតតូចខ្នាតធំបាទសប្បាយហើយមានបងប្អូនមកលេងជាមួយមានមិត្តភ័ក្តិមកបោះខ្លែងជាមួយអញ្ចឹងសប្បាយចិត្តណាបងប្អូនសប្បាយចិត្តជាងនៅផ្ទះនៅអីអញ្ចឹងណាហើយនេះគឺហើយបងប្អូនកុំភ្លេច subscribe